នៅក្នុងក្រុមបាល់ទាត់នៅក្នុងលីកកម្ពុជារដូវកាលថ្មី2021វិញនោះដែរបាទក្រុមដែលឡើងថ្មីមកជំនួសបាទក្រុមយុវជនសាលាកលាបាល់ទាត់ជិតបាទីអាយុក្រោម18ឆ្នាំត្រូវបានរកឃើញហើយបើទោះបីជាការប្រកួតប្រជែងដណ្ដើមជើងឯកលីក2មិនតន់ចប់ជាស្ថានភាពក៏ដោយនោះគឺសមាគមកលាបាល់ទាត់ខណ្ឌព្រៃវែងបាទ head ايه បន្តជាងពីព្រោះថានៅក្នុងលក្ខន្តិកៈនៃការប្រកួតបានចែងហើយថាក្រុមនៅក្នុងលីក2ណាដែលជា បាទប័ណ្ណសម្ព័ន្ធរបស់ក្រុមដែលមានកៅអីនៅក្នុងលីកកំពូលរួចទៅហើយនឹងពុំអាចលេងនៅក្នុងលីកកំពូលបានទេអញ្ចឹងក្រុមដែលនៅស្ដាល់បាទគឺក្រៅតែពីព្រៃវែងបាទក្រុមយុវជនរបស់ក្លឹបនៅក្នុងលីកកំពូលកម្ពុជាទាំងអស់តែម្ដងដូចជាក្រុមកងយោធពលខេមរភូមិន្ទអាយុក្រោម21ឆ្នាំហើយនិងក្រុមភ្នំពេញក្រោនអាយុក្រោម21ឆ្នាំក្រុមទាំងពីរ subset មានក្រុម Thombor Pokke លេងនៅក្នុងលីកកំពូលជាស្រេចសប្ដាហ៍ក្រោយទៅហើយបាទគឺភ្នំពេញក្រោនហើយនិងក្រុមកងយោធពលខេមរភូមិន្ទនឹង មានតែព្រៃវែងមួយទេដែលដាច់ដライទៅគេអញ្ចឹងទូបីជានៅក្នុងវគ្គប្រាច់ព្រាត់ប្រកួតតាដើមពៀននៅថ្ងៃទី30ខែមុកនឹងជើងឯកពុំមែនជាព្រៃវែងក៏ដោយក៏ព្រៃវែងនៅតែទទួលបានកាអីដដែលបាទព្រោះថាក្រុមដែលមានឱកាសបច្ចេកញមួយដែរក្រៅតែពីព្រៃវែងហ្នឹងគឺក្រុមไอសាយដង្កោសាន់ជីបានធ្លាក់ចាញ់បាត់ទៅហើយពីការប្រកួតខ្វែងដើម្បីដណ្ដើមយកពៀននោះបន្ទាប់ពីការប្រកួតកាលពីចុងសប្តាហ៍កន្លងទៅបាទក្រុម អាយសៃនឹងកោសានជេនេះបានប្រកួតចាញ់ក្រមភ្នំពេញក្រៅអាយុក្រៅ21ឆ្នាំដោយលទ្ធផល0ទល់នឹង1អញ្ចឹងភ្នំពេញក្រៅអាយុក្រៅ21ឆ្នាំនឹងប្រកួតជាមួយនឹងក្រុមកងយោធពលខេមរៈភមន្តអាយុក្រៅ21ឆ្នាំដែលជាក្រុមបញ្ចប់ការប្រកួតវល់ជុំសំសងបន្ទប់ក្នុងលេខរៀងទី2បាទនៅថ្ងៃទី26ខែមករាស្អែកនេះនៅទឹកដីរបស់កងយោធពលខេមរៈភមន្តអាយុក្រៅ21ឆ្នាំគឺនៅស្តាតចាក់ ហើយនរណាឈ្នះនឹងឡង់តែប្រាច់ព្រាត់ដណ្ដើមពៀនជាមួយនឹងព្រៃវែងនៅទឹកដីបៃវែងនេះថ្ងៃទី30ខែមករាបាទអញ្ចឹងសុខថាបើសិនបើអត់បានកើអីទេក្រុម O21 ភ្នំក្រោន O21 កងយោធពលខេមរៈភូមិមុនអីហ្នឹងបើអត់បានកើអីមកលេងលីកកំពូលដដែលបច្ចេកពីនទៅអីបាទគឺដើម្បីបបិសោតបាទដើម្បីបបិសោតគឺជាការពង្រឹងបច្ចេកទេសរបស់ពួកគេបន្ថែមទៀត រៀបឡើងមកក្រុមក្រុមធំរបស់ក្លឹបរបស់ពួកគេរៀងរៀងខ្លួនដែលមានវត្តមាននៅក្នុងលីកកម្ពុជាស្រាប់បាទអញ្ចឹងនៅថ្ងៃទី26ស្អែកនេះក្រុមភ្នំឯកក្រៅនៅក្រៅ21ឆ្នាំបាទនឹងប្រកួតជាមួយនឹងក្រុមកូនយុវរៈកាមរៈភូមិនៅក្រៅ21ឆ្នាំនៅស្តាតចាស់ណានាឆ្នះនឹងឡើងទៅប្រដាច់ព្រ័ត្រតំដាងពានលីក2ជាមួយនឹងព្រៃវែងនៅថ្ងៃទី30ខែមករាបាទក៏ប៉ុន្តែពានសម្រាប់បាទក្រុម នៅក្នុងលីក2ទូបីជាមិនតាន់ត្រូវបានកំណត់ថាជារបស់នានាក៏ដោយព្រោះតែកំពុងតែប្រកួតប្រជែងគ្នាក៏មិនដែលកឲ្យដើម្បីចូលលីកកម្ពុជាកម្ពុជារដូវកាល2021ចំនួនក្រុមយុវជនសិលាកលាបាទាត់ជាតិបាទីយើងដឹងហើយគឺព្រៃវែងបាទព្រៃវែងហើយក្រុមយុវជនសិលាកលាបាទាត់ជាតិបាទីអាយុក្រោម18ឆ្នាំដែលបានលេងនៅក្នុងលីកកម្ពុជាពីរបីឆ្នាំមកហើយនោះបាទនឹងមកលេងលីក2វិញម្ដង បាទមេនតិនទៅកន្លងមកក្រុមយុវជនសាលាកលាបតទជីតបាទីអាយុក្រោម18ឆ្នាំការមុនលីក2ចាប់ដើមឡើងវិញនៅក្នុងរដូវកាល2020ហ្នឹងបាទក្រុមបាទីអុយ18ហ្នឹងជាក្រុមដែលមានអភ័យឯកសិទ្ធិពិសេសគឺអត់មានធ្លាក់អីទេបាទដើម្បីឲ្យពួកគេបានបន្តលេងនៅក្នុងលីកហ្នឹង បានដោះខាតសមត្ថភាពបង្កើនបបិសោតបច្ចេកទេសស្វែងរកចំណុចខ្វះខាតពង្រឹងបន្ថែមដល់ពួកគេដែលជាយុវជនឆ្នារបស់សាកពានកីឡាបាល់ទាត់កម្ពុជាដែលជាធនធានរបស់ក្រុមបាល់ទាត់ជំនួយជាតិកម្ពុជានាពេលអនាគតក៏ដូចជាជាធនធានបាល់ទាត់កម្ពុជាដែលក្លឹបនេះអាចយកពួកគេបន្តពីពួកគេបញ្ចប់ការហ្វឹកហាត់និងសិក្សានៅសាលាកីឡាបាល់ទាត់ជាតិបាទីបាទតែក៏ឡោមមកលោកសាស្ត្រតែលីក2អសកម្មភាពបាទក្នុងឆ្នាំ2018-19បាទ ibon 20ក៏ទទួលមកវិញធ្វើឲ្យមានការកាត់ធ្លាក់ឡើងចុះអញ្ចឹងវិញសម្រាប់ក្រុមយុវជនសិលាកលាបដិទិនបាទីយកក្រុម18ឆ្នាំហើយការធ្លាក់មកលើកទី2ហ្នឹងក៏ល្អសម្រាប់អ៊ុយ18បាទីដែរព្រោះថាបើនៅក្នុងលីកកម្ពុជាគ្នាពិបាកព្រោះថាកាយសម្បទាក៏ទូចបាទអាយុពួកគេក្មេងៗបបិសោតក៏តិចទួចបាទការប្រកួតប្រជែងជាមួយនឹងក្រុមខ្លាំងៗនៅក្នុងលីកកម្ពុជាកម្ពុជាជាពិសេសក្រុមល្អៗដែលមានកលាកោបបូទេបង្កាយបង្កាយច្រើនហ្នឹងធ្វើឲ្យពួកគេកាន់តែពិ ចឹងចាញ់ច្រើនពេកក៏អាចប៉ះបល់ទឹកចិត្តអីខ្លះខ្លះដែរក៏ប៉ុន្តែនៅក្នុងរដូវកាលថ្មីពួកគេនៅលេងនៅក្នុងលីកទី2វិញម្ដងបាទ2021អញ្ចឹងកម្រិតសមត្ថភាពអាចថាប្រហាក់ប្រហែលគ្នាហើយកាយសម្បទានឹងក៏ប្រដំតសងគ្នាដែរបាទមិនលើសខ្វះគ្នាខ្លាំង ដោយការលេងនៅក្នុងលីកកំពូលកម្ពុជាទេហើយនៅក្នុងលីក2ហ្នឹងក៏អត់មានក្លាគរបោទេដែរបាទ piece ច្រើនគឺជាយុវជនដែរបាទអញ្ចឹងគឺជាឱកាសល្អដែរសម្រាប់ក្រុមយុវជនសិលាកលាបតតជាតិបាទីយកក្រុម18ឆ្នាំហើយម្យ៉ាងវិញទៀតក្រុមយុវជនសិលាកលាបតតជាតិបាទីយកក្រុម18ឆ្នាំក៏នឹងមានបម្រែបំរួលសមាជិកភាពនៅក្នុងក្រុមច្រើនដែរព្រោះថ្មីថ្មីនេះទើបតែប្រកាសចាក់ចែង12អ្នកផ្សេងទៀតបាទនៅក្នុងបាទសនសិទ្ធសាពមានថ្មីថ្មីនេះដែលរៀបចំដោយសហព័ន្ធកីឡាបតតកម្ពុជាដែលជាអាណាព្យាប sala cái là bảo toàn chiết bạch tỷ bạch